ើលោកកឹមសុខាជាអ្នកណាលោកកឹមសុខាគឺជាសកម្មជនសិទ្ធិមនុស្សខ្មែរនិងជាអ្នកដឹកនាំចលនាប្រជាធិបតេយ្យដ៏ឆ្នើមម្នាក់នៅប្រទេសកម្ពុជាក្រោយការបញ្ចប់របបប្រល័យពូជសាសន៍សង្គ្រាមឈ្លានពាននិងសង្គ្រាមស៊ីវិលនៅកម្ពុជាលោកតែងតែគាំទ្រសេរីភាពបញ្ចេញមតិលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាលោកកឹមសុខាកើតនៅថ្ងៃទី27ខែមិថុនាឆ្នាំ1953នៅឃុំពពែលស្រុកត្រាំកក់ខេត្តតាកែវប្រទេសកម្ពុជាក្នុងគ្រួសារសាមញ្ញមួយដែលមានសមាជិកគ្រួសារ10នាក់លោកកឹមសុខាមានការចាប់អារម្មណ៍បញ្ហារបស់ប្រជាពលរដ្ឋតាំងពីនៅវ័យកុមារម្ល៉េះព្រោះលោកតែងតែនៅជាមួយជីតារបស់លោកគឺលោកតាមេស្រុកសៅលោកតែងតែឃើញប្រជាពលរដ្ឋមកដឹងដល់គ្នាលោកតែងតែឃើញការគ្រប់គ្រងការដឹកនាំប្រជាពលរដ្ឋនៅតាមមូលដ្ឋានព្រោះជីតាទួតលោកក៏ជាមេឃុំជីតាលោកក៏មេឃុំចុងក្រោយមកឪពុកធំលោកក៏ជាមេឃុំលោកធ្លាប់ឃើញតំណាងរាស្ត្រមកជួបជីតាលោកតែនៅមុនពេលបោះឆ្នោតមួយខែពីរខែប៉ុណ្ណោះហើយយកថ្នាំអាស្ពីរីន2-3កំប៉ុងឲ្យជីតាលោកដើរចែកអ្នកស្រុកថាជាអំណោយរបស់អ្នកតំណាងរាស្ត្ររូបនោះលោកឃើញតំណាងរាស្ត្រមិនដែលមកអប់រំប្រជាពលរដ្ឋទេទៅទៅវិញមកនាំតែប្រជាពលរដ្ឋជលមាន់តែប៉ុណ្ណោះហេតុនេះហើយមានថ្ងៃមួយពេលនោះលោកកឹមសុខាអាយុប្រហែល9ឆ្នាំឪពុកលោកសួរលោកថាពេលកូនធំឡើងកូនចង់ធ្វើអ្វីលោកកឹមសុខាបានឆ្លើយថាខ្ញុំចង់ធ្វើតំណាងរាស្ត្រហេតុអ្វីព្រោះខ្ញុំអាណិតរាស្ត្រខ្មែរក្រីក្រហើយចាញ់បោកតែអ្នកធំឆ្នាំ1965លោកបានបញ្ចប់ការសិក្សានៅសាលាបឋមសិក្សាអង្គរឡាគូស្រុកសំរោងខេត្តតាកែវឆ្នាំ1970លោកបានបញ្ចប់ការសិក្សានៅវិទ្យាល័យកូនចៅសម្ដេចឪអង្គតាសោមស្រុកត្រាំកក់ខេត្តតាកែវក្រោយរដ្ឋប្រហារឆ្នាំ1970លោកកឹមសុខាបានមកបន្តការសិក្សានៅក្រុងភ្នំពេញហើយលោកបានមកស្នាក់នៅវត្តស្រះចកក្រុងភ្នំពេញដោយគ្រួសារមានការខ្វះខាតលោកបានតស៊ូរៀនសូត្រក្រោមការឧបត្ថម្ភអាហារពីព្រះសង្ឃផងហើយនៅពេលល្ងាចក្រោយពីចុះមកពីសាលាលោកតែងតែទៅស្រោចទឹកបន្លែសាឡាត់ខាត់ណាដែលលោកសុំដីគេដាំនៅច្រាំងទន្លេក្បែរឃ្លាំងកុយពីម៉ោង7ដល់ម៉ោង9យប់លោកតែងតែខ្ចីស៊ីក្លូរបស់អ្នករត់ស៊ីក្លូដែលមកសម្រាកក្នុងវត្តនោះដើម្បីធាក់រកកម្រៃបន្ថែមសម្រាប់ទិញកាសែតអានរាល់ថ្ងៃនិងសម្រាប់ទិញសម្ភារៈសិក្សាលោកបានធ្វើដំណើរទៅរៀននៅមហាវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចមហាវិទ្យាល័យច្បាប់បឹងត្របែកដោយជួនពេលខ្លះលោកជិះរថយន្តក្រុងជួនពេលខ្លះលោកធាក់កង់តាំងពីវត្តស្រះចោរហូតដល់បឹងត្របែក
នៅក្នុងរបបលន់នល់នោះលោកតែងតែចូលរួមជាមួយមិត្តភ័ក្តិនិងព្រះសង្ឃមួយចំនួនទៀតធ្វើការរិះគន់ប្រឆាំងនឹងរបបពុករលួយយោធានិយមរបស់រដ្ឋាភិបាលលន់នល់ដែលពេលនោះកញ្ញារបស់រដ្ឋាភិបាលលន់នល់តែងតែមកអង្គុយនៅក្នុងវត្តស្រះចកតាមដានពួកលោកដោយមានការមិនពេញចិត្តក្នុងការដឹកនាំយោធានិយមពុករលួយរបស់រដ្ឋាភិបាលលោកលន់នល់ហើយដោយមានការសង្ស័យអំពីពួកខ្មែរក្រហមដែលកាន់កាប់តំបន់រំដោះនៅឆ្នាំ1972លោកក៏សម្រេចចិត្តចេញដំណើរពីទីក្រុងភ្នំពេញចូលទៅក្នុងតំបន់រំដោះក្នុងស្រុកត្រាំកក់ខេត្តតាកែវដែលជាស្រុកកំណើតរបស់លោកដោយធ្វើដំណើរតាមផ្លូវជាតិលេខ3នៅពេលដែលលោកធ្វើដំណើរឆ្លងពីតំបន់កាន់កាប់ដោយកងទ័ពរដ្ឋាភិបាលចូលទៅតំបន់រំដោះរបស់ខ្មែរក្រហមលោកបានប្រាប់កងទ័ពលន់នល់ថាលោកសុំទៅមើលជីដូនអាយុជាង70ឆ្នាំដែលមានជំងឺលោកដល់ជួបកងទ័ពខ្មែរក្រហមលោកថាលោកជាក្រុមនិស្សិតដែលប្រឆាំងពួកលន់នល់លោកចង់ជួបអង្គការលើពេលនោះគេក៏សាកសួរលោកហើយគេក៏បញ្ជូនលោកជាបន្តបន្ទាប់លោកក៏ចេះតែសួរគេថាឯណាទៅអង្គការលើខ្ញុំចង់ជួបអង្គការលើទីបញ្ចប់គេបញ្ជូនលោកដល់ភ្នំដំរីរមៀលពេលនោះទាហានខ្មែរក្រហមបានប្រាប់លោកថានេះជាកន្លែងអង្គការលើលោកខំសម្លឹងរកអ្នកណាមួយអង្គការលើលោកក្រឡេកឃើញមនុស្ស4ទៅ5នាក់កំពុងចង់អង្រឹងដេកនៅក្រោមដើមឈើមានរោងមួយក្បែរនោះលោកក៏សួរទៅខ្មែរក្រហមដែលជូនលោកមកនោះទៀតថាពួកអ្នកនោះឬអង្គការលើគេក៏ប្រាប់នឹងហើយគេឲ្យលោកអង្គុយបន្តិចគេទៅប្រាប់អង្គការលើលោកភ្ញាក់ខ្លួនព្រឺតពួកគេមិននិយាយភាសាខ្មែរទេពួកគេសុទ្ធតែយួនទៅលោកដឹងថានេះហើយឬអង្គការលើរបស់ពួកខ្មែរក្រហមលោកក៏ចម្រាច់ចិត្តថាលោកមិននៅជាមួយពួកនោះទេលោកត្រូវទៅភ្នំពេញវិញលោកក៏ជួបគេហើយលោកពន្យល់ប្រាប់គេអំពីសកម្មភាពរបស់ក្រុមនិស្សិតប្រឆាំងនឹងរបបលន់នល់គេក៏ពេញចិត្តហើយគេយល់ព្រមឲ្យចូលទៅភ្នំពេញដើម្បីបន្តការប្រឆាំងពីផ្ទៃក្នុងចាប់តាំងពីលោកមកដល់ភ្នំពេញវិញលោកក៏ឈប់ធ្វើសកម្មភាពនយោបាយតទៅទៀតដែលគិតតែពីខំរៀនរហូតដល់ថ្ងៃទាហានប៉ុលពតវ័យលោកចូលទីក្រុងភ្នំពេញ